เนี่ยคู่เนี่ยคู่ทรอปเลงตักสมดเด้จ้าทรอปตะเลงจ้าแล้วไปได้เลงตักสมดนั่งตาตักสมดนั่งมีรสชาติอย่างไหมจ้ามีรสชาติปลายตารสชาติปลายนั่งเบียร์เชียวไว้จ้ารสชาติปลายนั่งเบียร์เชียมบัลเชียมบัลจ้าจ้าให้เนี่ยคู่แบบเตะปลาปลาบอลหยอมเว้จ้าปลาหยอมหยอมจ้าแต่ผมดังไอ้ท่าตาบอลนั่งบานมาปีน่ะจ้าบานมาปีตักสมดจ้าบานมาปีตักสมดให้เนี่ยครูดังไอ้ท่าตากาหยอมบอลปีตักสมดนั่งเกปลาอย่างกับเกปลาวิธีไอ้จ้าเกปลาวิธีรุมหูดรุมหูดจ้าจ้าเนี่ยครูช่วยตรมตรอยให้ไงนี่หยอมนั่งเลิกมองมองหายการตัดบ้ามปีกาตรงเวิร์มบอลจ้าจ้าហើយនៅក្នុងនោះគឺសំប្រាក់របស់យើងមានឆ្នាំងមានចង្ក្រានហ្គាសមានថាសមានថង់ផ្លាស្ទិកខ្មៅកន្ត្រៃអំបិលស្លាបព្រាកែវចំនួន2ហើយនឹងទឹកចាចាហើយដំណើរការពិសោធន៍ហ្នឹងខ្ញុំនឹងដាំទឹកឲ្យក្តៅអ៊ុនអ៊ុននៅក្នុងឆ្នាំងនេះចាបន្ទាប់មកទៀតខ្ញុំនឹងដួសវាចំនួនតែ1ពែងនេះហេហើយចាក់ចូលទៅក្នុងកែវទឹកធំនេះបន្ទាប់មកខ្ញុំដួសអំបិលមួយស្លាបព្រាចាក់ចូលក្នុងកែវនឹងទៀតហើយកូរឲ្យសព្វបន្ទាប់មកទៀតខ្ញុំយកថង់ផ្លាស្ទិកនេះដាក់ចូលក្នុងថាសថាសនេះហើយអំបិលដែលយើងបានកូរហើយហ្នឹងយើងចាក់ចូលហើយយើងនឹងយកទៅដាក់ហាលថ្ងៃចាចាអញ្ចឹងយើងរង់ចាំរយៈពេល3ម៉ោងយើងនឹងទទួលបានអំបិលចាអញ្ចឹងអ្នកគ្រូរៀបរាប់មិញនេះខ្ញុំឆ្ងល់ថាកន្ត្រៃយកមកធ្វើអីដែរចាកន្ត្រៃហ្នឹងគឺខ្ញុំយកមកសម្រាប់កាត់ថង់ផ្លាស្ទិកនេះឲ្យមានរាងដូចជាថាសដែលយើងយកមកប្រើអញ្ចឹងចាចាគឺយើងដាក់ទៅឲ្យមានរាងដូចជាបាត់ថាសហ្នឹងអញ្ចឹងចាចាអញ្ចឹងអ្នកគ្រូចាយើងចាប់ដើមអ្នកគ្រូចាប់ដើមពិសោធន៍បានទេចាបានកាលពេលអ្នកគ្រូរៀបរាប់ខ្ញុំអាចពិសោធន៍បានចាអញ្ចឹងអ្នកគ្រូចាប់ដើមទឹកនឹងយើងដាំរហូតដល់ពុះឬក៏យើងគ្រាន់តែក្តៅល្មមទេយើងមិនចាំបាច់ដាំឲ្យពុះទេឲ្យតែវាក្តៅល្មមទៅយើងអាចប្រើបានហើយហើយយើងចាំបាច់យើងប្រើទឹកក្តៅអញ្ចឹងយើងប្រើទឹកត្រជាក់យ៉ាងធម្មតាទៅបើពិតទៅគឺខ្ញុំចង់ឲ្យអំបិលរបស់យើងគឺរលាយវាលឿនចាចាអញ្ចឹងខ្ញុំគិតថាក្តៅប៉ុណ្ណឹងបានហើយអ្នកគ្រូអាចចាក់យកវាតែមកកូនកៅនឹងហើយដួសហើយចាក់មកនៅដូចក្តៅចាតោះមកយើងចាក់ចូលក្នុងកែវចាធំហើយយើងដាក់អំបិលមួយស្លាបព្រាចាកូរវាឲ្យរលាយសព្វរលាយសព្វចាបន្ទាប់មកយើងចាក់ចូលទៅក្នុងថាដែលយើងទ្របក្រដាសខ្មៅនេះតោះមកយើងយកវាទៅហាលទៅហាលនៅកន្លែងដែលមានកម្ដៅថ្ងៃអញ្ចឹងយើងដាក់ហាលកន្លែងហ្នឹងមានពន្លឺថ្ងៃចាចាអញ្ចឹងយើងទុករយៈពេល3ឬ4ម៉ោងសិនសូមតែសង្កេតមើលអូអំបិលជើងទឹកហួតអស់នៅតែក្រាមអំបិលចាចាចាបន្ទាប់ពី3ម៉ោងយើងរងចាំមកយើងសង្កេតឃើញថានៅក្នុងថាសហ្នឹងយើងទទួលបានអីអ្នកគ្រូចាយើងទទួលបានក្រាមអំបិលចាចាហើយពណ៌របស់វាយ៉ាងម៉េចដែរចាខ្ញុំសង្កេតឃើញនេះក្រាមអំបិលពណ៌សតែអត់ឃើញទឹកបាត់ទៅណាទៅអ្នកគ្រូចាមុនដំបូងគឺមានទឹកប៉ុន្តែនៅពេលដែលយើងយកវាទៅហាលថ្ងៃ3ម៉ោងហ្នឹងគឺទឹកទទួលបានថាមពលព្រះអាទិត្យហ្នឹងគឺវាហួតទៅជាចំហាយទឹកហើយនៅសល់ក្នុងហ្នឹងគឺសល់តែក្រាមអំបិលទេដែលវាមិនអាចហួតដោយកម្ដៅបានឥឡូវខ្ញុំសុំសួរអ្នកគ្រូមួយនេះហេតុអីបានជាអ្នកគ្រូដាក់ថង់ពណ៌ខ្មៅទ្របបាតថាសអញ្ចឹងយើងប្រើថង់ពណ៌ខ្មៅទី1គឺពណ៌ខ្មៅហ្នឹងគឺវាស្រូបកម្ដៅបានល្អហើយមួយទៀតធ្វើឲ្យយើងមើលឃើញច្បាស់នៅក្រាមអំបិលដែលទទួលបានចាអញ្ចឹងយើនេះជាការបង្កើតក្រាមអំបិលមែនទេណាគ្រូចាចាចាអញ្ចឹងខ្ញុំចង់សួរថាអាចជំនួសពីពាក្យការបង្កើតក្រាមអំបិលទៅពាក្យផ្សេងបានទេយើងអាចប្រើពាក្យមួយទៀតគឺគេហៅថាយកបកអំបិលចាគឺយកបកអំបិលចាចាអញ្ចឹងខ្ញុំចូលច្បាស់ហើយ